គោរពជម្រាបសួរដល់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាជួបជាមួយនឹងខ្ញុំបាទម្ដងទៀតហើយបេនលីនៅថ្ងៃនេះដែរខ្ញុំមាននៅមុខម្ហូបមួយមានឈ្មោះថាបង្គាបំពងឆាពងទាប្រៃអញ្ចឹងកុំឲ្យខាតពេលវេលាពុកម៉ែបងប្អូនយើងទាំងអស់គ្នាយូរតោះទៅទស្សនាបាទរបៀបធ្វើបបង្គាបំពងឆាពងទាប្រៃជាមួយនឹងខ្ញុំទាំងអស់គ្នាថាមានគ្រឿងអីគេខ្លះនៅមុខម្ហូបមួយហ្នឹងសម្រាប់បង្គានេះដែរគឺថាបាទបងប្រុសបាទគាត់បានកំឡុងយកចំនួនកន្លះគីឡូបងប្អូនយើងទាំងអស់គ្នាហ្នឹងហើយហើយចំពោះគ្រឿងវាដែរបាទយើងមានជាមួយនឹងពងទាប្រៃបងប្អូនយើងទាំងអស់គ្នាហ្នឹងហើយផ្នែកឯបាទគ្រឿងឆាវាវិញបាទយើងមានជាមួយនឹងលក្រូចខ្ទឹមក្រហមមកទេក៏ដូចជាបាក់ខ្ទឹមសចិញ្ច្រាំអញ្ចឹងកុំឲ្យការពេលវេលាពុកម៉ែបងប្អូនយើងទាំងអស់គ្នាយូរថ្ងៃយើងយកបង្គាយើងយកទៅបំពងសិនឥឡូវគឺថាខ្លាំងហើយបើយើងចាប់ប្រាំបាក់បំពងបង្គាយើងមកហើយសម្រាប់ការបំពងវាដែរពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទកុំបកសបកបង្គារបស់យើងបងប្អូនយើងទាំងអស់គ្នានឹងឲ្យយើងបំពងវាទាំងសបកចឹងទៅថ្ងៃនេះដែលសារថាបងប្រុសបាទគាត់បានកំងខ្ញុំម្ដងជា2ដងហើយរាល់ដងបាទគាត់ឆាធម្មតាទេតែលើកហ្នឹងបាទម៉ាក់គាត់ថាគាត់ចង់លក្ខណៈថាចង់បានស្ងួតល្អចឹងអញ្ចឹងបាទគាត់បានឲ្យខ្ញុំមកបំពងបង្គាឲ្យគាត់ហើយបាទឆាបង្គាប្រៃឥឡូវឃើញថាបង្គាយើងបានឡើងស្រួយល្អហើយយើងចាប់ប្រាំមកស្រង់វាមកពុកម៉ែបងប្អូនយើងទាំងអស់គ្នាបន្ទាប់ពីយើងបានស្រង់បង្គាយើងហើយអស់ហើយតោះយើងបាទទៅឆាវាម្ដងយើងដាក់ជាមួយនឹងប្រេងឆាបន្ទាប់មកបាទយើងចាប់ប្រាំមកចាក់គ្រឿងនេះយើងបានរៀបរាប់ប្រាប់បងប្អូនយើងទាំងអស់គ្នាមិញហើយបាទយើងចាប់ប្រាំមករំលីងគ្រឿងយើងឲ្យឡើងឈ្ងុយបន្តិចសិនចាំយើងចាប់ប្រាំដាក់គ្រឿងចូលបន្ថែមទៀតឥឡូវឃើញថាគ្រឿងយើងឡើងឈ្ងុយល្អហើយចាប់ប្រាំដាក់ជាមួយនឹងទឹកត្រីប្រេងខ្យងឡើងនេះដែរបាទយើងចាប់ប្រាំបាឆាឲ្យវាឡើងឈ្ងុយបន្តិចសិនចាំយើងចាប់ប្រាំដាក់គ្រឿងចូលបន្ថែមទៀតដែរយើងចាប់ប្រាំដាក់ជាមួយនឹងស្ករសប៊ីចេងម្សៅស៊ុបតទៅពីយើងបានដាក់គ្រឿងយើងចូលហើយអស់ហើយបាទយើងចាប់ប្រាំបាឆាឲ្យគ្រឿងយើងបានសព្វជាមួយនឹងគ្នាបន្តិចសិនមកបាទចាំយើងចាប់ប្រាំបាចាក់ពងទាប្រៃរបស់យើងចូលដែរបាទយើងចាប់ប្រាំបាចាក់ពងទាប្រៃយើងចូលមកហើយសម្រាប់បបគីឆាពងទាប្រៃនេះដែរគឺថាបើគេប្រើតែពងក្រហមទេពួកម៉ែបងប្អូនយើងទាំងអស់គ្នានឹងហីសម្រាប់បាមុខម្ហូបបាឆាពងទាប្រៃនេះដែរបាទមិនថាបកងឬមួយបបគីក្តាមអីទេបាទវាត្រូវជាមួយនឹងពួកម៉ែមីងអ៊ំដែលចាស់ចាស់អញ្ចឹងដោយសារថាខ្ញុំអាសាសួរភ្ញៀវខ្ញុំថាបងមកទីណាគេទៅកត់តែតែនិយាយថាទីឲ្យម៉ាក់ឬមួយបាទទីឲ្យប៉ាដោយសារថាពួកគាត់បាទច្នះច្នះអញ្ចឹងបាទគាត់ចូលចិត្តហូបលក្ខណៈថាឆាពងទាប្រៃអញ្ចឹងណាហើយយើងចាប់ដើមបាទចាក់បង្គាដែលយើងបានពងមិនចូលមកហើយហើយមិននេះដែរបងប្អូនយើងទាំងអស់គ្នាបាទជួយអត់ទោសខ្ញុំផងដោយសារថាខ្ញុំប្រើពាក្យថាពួកគាត់អញ្ចឹងណាអញ្ចឹងបងប្អូនយើងទាំងអស់គ្នាបាទជួយអត់ទោសខ្ញុំផងហ្នឹងហើយដោយសារថានិយាយលឿនពេកអញ្ចឹងទៅបាទវាចប់មកនិយាយរੂទៅបាត់អីអញ្ចឹងក៏បងប្អូនយើងទាំងអស់គ្នាបាទស្ដាប់ទៅវាខុសឆ្គងត្រង់ណាបងប្អូនយើងបាទទាំងអស់គ្នាបាទជួយអត់ទោសខ្ញុំផងនេះដែរបាទបង្គាបំពងឆាពងទាប្រៃយើងគឺថាឆ្អិនហើយ 100% ហើយហើយអរគុណច្រើនដល់ពួកម៉ែបងប្អូនយើងទាំងអស់គ្នាសម្រាប់ការចូលមកទស្សនាវីដេអូមួយនេះបើសិនជាការនិយាយស្ដីខ្ញុំវាមានពាក្យពេចន៍អីដែរអត់សមរម្យសូមពួកម៉ែបងប្អូនយើងទាំងអស់គ្នាបាទជួយខន្តីពេចន៍ទូខ្ញុំផងវីដេអូនេះដែរក៏សូមពឹងឲ្យពួកម៉ែបងប្អូនយើងទាំងអស់គ្នាបាទកុំភ្លេចជួយ follow page ក៏ដូចជាបាទជួយ share វីដេអូនេះម្នាក់មួយផងចុងក្រោយនេះដែរខ្ញុំបាទ Bentley ក្រុមជ្រាបលាបើសិនជាការនិយាយស្ដីខ្ញុំវាមានពាក្យពេចន៍អីដែរអត់សមរម្យសូមពួកម៉ែបងប្អូនយើងទាំងអស់គ្នាបាទជួយខន្តីពេចន៍ទូខ្ញុំផងវីដេអូនេះដែរក៏សូមពឹងឲ្យពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទកុំភ្លេចជួយ follow page ក៏ដូចជាបាទជួយ share វីដេអូនេះម្នាក់មួយផងចុងក្រោយនេះដែរខ្ញុំបាទ Bentley គ្រប់ជ្រាបលា